ម្មភាពមុនខាយកខ្ញុំបងប្អូនតនៅក្នុងចាកាកោប្រាប់មួយទៀតយកឆៅបងអឺតនុផលដល់ហើយនេះលេងងាប់ហើយស្វាទឹកវាទឹកលេងងាប់ហើយធម្មជាតិសុខស្អាត 100% បងប្អូននេះកូនតាចាក់នេះគឺជាចាកាកោនៅធម្មជាតិអត់មានប្រើប្រាស់ថ្នាំអីដើម្បីឲ្យចេញផ្កាល្អអីទេសត្វកោសុទ្ធតែម្ដងចំនួនច្រើនហត្តាណែមើលតែឃុំហ្នឹងច្រើនណាស់ពូចាច់ស្លឹកឈើអូនចាច់ស្លឹកឈើឲ្យពូមួយមើលមុំហ្នឹងមុំហ្នឹងល្អហ្មងហ៎ស៊ីនមកនេះនេះមួយទៀតនេះក៏ច្រើនដែរណាតែញើតឯមនុស្សមនុស្សឆ្លាញ់ខ្មុំហ្នឹង